start តណាបាទអញ្ចឹងយើង record ធម្មតាឯណា record ហើយណាអញ្ចឹងរួចរាល់ម្ដុំហ្នឹងមែនទេរួចរាល់នេះរាល់ណាអញ្ចឹងយើងត្រូវធ្វើអីគេធ្វើអានេះនេះជា slide អញ្ចឹងយើងមុននឹងបាន slide តែយើង design layout វាដែរណាចារឿង slide នេះគេប្រើលើ JavaScript មកជួយទេតើណាអញ្ចឹងមុននឹងបាន slide តើយើង design layout វាសិនអញ្ចឹងយើងប្រអប់ slide នេះទៅពេញ screen ណាពេញអញ្ចឹងយើងដាក់គេពេញ screen បានបាទទាញចូលមកអានេះយើង group មួយមកឃើញអត់បាទហើយនេះយើងអីគេនេះយើង div class container dot fluid id ឃើញទេបាទហើយ div class row បាទ div class co.pl.12 បាទអញ្ចឹងកន្លែងនេះខ្ញុំអត់យកដូចនេះទេបាទនេះយើងយក container fluid id ហើយយើងយក container មកតង់ទៀតនៅក្នុងហ្នឹងណាអញ្ចឹងម្ល៉េះហើយហេតុអីខ្ញុំអត់យក container មកតង់ទៀតដោយសារវាពេញលេខ content វាពេញទាំងអស់ហ្នឹងហ្មងពេញមួយ screen ហ្នឹងហ្មងអញ្ចឹងប៉ុណ្នេះអត់យកទេដាក់12យកហ្មងតោះនេះអញ្ចឹងដាក់ខ្លះបើយើងចូលទៅថា slide បោះឧទាហរណ៍អញ្ចឹង design CA របស់យើងមកដាក់ background ចោលមួយទៅអីគេនេះបាទនេះថាមានមក class slide box ហើយយើងបាន 450px បាទ background ធម្មតាមកយក brown អញ្ចឹងណាបាទអញ្ចឹងពេលនោះគេនេះទៅជា brown 150ឃើញទេបាទដាក់ឲ្យធំតិចមកប្រហែលថាយើងយកវា500ទៅក៏បានតាមចិត្តយើងឃើញទេតាមចិត្តយើងហ្នឹងណាតាមចិត្តយើងថាប៉ុណ្្នឹងចុះជិលយកធំពេកបាទហើយយើងដាក់រូបចូលទៅអានេះមិនរូបមែនទេរូបត្រូរូបមករូបចូលទៅអាលីណាអាលីខ្ញុំយករូបស្អាតស្អាតតិចមកទៅចេញអាលីហ្នឹងវិញណាអាលីបាបាបាទចុចមក save ភាពណាដាក់ចូលលេខអូអានេះ web បាទ JPG បានអត់ណាប្រហែលជាបានណាចូលមកបាទ img មកបាទ img/ លេខ 1.jpg អត់ចេញអត់ដឹងទេណាអត់ចេញតែយើងដោះស្រាយរូបយើងអូចេញដែរចេញឃើញទេចេញមកនេះអញ្ចឹងរូបនេះវាពេញមួយ screen ហ្នឹងហ្មងមែនទេអញ្ចឹងតោះ img នៅក្នុង slide box អញ្ចឹងចូលធម្មតាទៅ k slide box បាទ img បាទ width បាន100% height បាន100% អូខេពេញមួយ screen ហ្នឹង refresh ឃើញទេឃើញទេហើយទៀត object fit យើងមក object fit cover បាទ run បាទមុំស្អាតទេណាប៉ុន្តែខ្ញុំចាប់អារម្មណ៍ថារបស់យើងនេះមានពីលើមកយើងដាក់ default មួយគឺឈ្មោះថា img box នេះ img box img មានថា img ដែលនៅក្នុង class img box width 100 height 100 object fit cover អញ្ចឹងខ្ញុំអត់ចង់សរសេរច្រើនដងទេភាសាពីលើមកមានអញ្ចឹងខ្ញុំអត់ដាក់នេះទេអញ្ចឹងវាលុបឡើងចេញទៅវាពីមក default វិញមែនទេអញ្ចឹងខ្ញុំបោះ class img ចូលនេះមកតង់ទៀត img box ណា img box បោះចូលមកតង់ទៀតមក run មកនេះ refresh ឃើញវា work ទេឃើញ work ទេយើងមើលណា img នេះនៅក្នុង img box ហ្នឹងអញ្ចឹងវាមិន img នេះក្នុង img box ហ្នឹង width វាស្មើប៉ុន្មាន100%មានន័យថា width វាស្មើនឹង img box height វាប៉ុន្មាន100%មានន័យថា height វាស្មើនឹង img box ប៉ុន្តែមើលខាងលើនេះ img box អត់មាន width មាន height ទេសួរថាតើវាបាន width height មកពីណាអញ្ចឹង img box មាន width មាន height ទេអញ្ចឹងវា width height នេះមកប្រើតោះនេះ img box នេះមានអត់មាន width height ទេអញ្ចឹងយក width height មួយណា width height នេះ បាទអានេះក៏មានតែ height ដែរអត់មាន width ទេអញ្ចឹងវាយក height អានេះយក width អានេះអញ្ចឹងមកប្រអប់នេះ class img box នៅក្នុង div មួយណាអាហ្នឹងវា width 100 width 100 height 100ទៅនៅក្នុង div តាម div ដែលមួយហ្នឹងយល់ទេណាបាទដល់ពេលអញ្ចឹងទៅយើងចំណេញនេះអីគេយើងចំណេញបានមកបន្ទាត់ទៀតកន្លែងហ្នឹងយើងមកបន្ទាត់ទៀតបាទ save បាទ run refresh បាទចាអត់តចប់ទេចាប់អារម្មណ៍មួយទៀតគឺនេះវាសល់កែមកែមនេះសល់កែមកែមនេះបើសិនជារបស់គេនេះគឺវាពេញ screen បាទអេនេះអានេះក៏របស់ខ្ញុំដែរខ្ញុំ design គាត់ដែរហ្នឹង website ខ្ញុំធ្វើគាត់ទាំងមូលហ្មងណាតែធ្វើយូរហើយ3 4ឆ្នាំអីក៏មិនដឹងបាទនេះឃើញនេះឃើញឃើញឃើញហ្នឹងហ្នឹងសល់សល់ដោយសារគេដោយសារបោះ boost នេះអា call bootstrap នេះវាមាន padding ពីនេះវាស្រាប់អាហ្នឹងណាវាមាន padding ពីនេះវាស្រាប់អា call bootstrap ហ្នឹងអញ្ចឹងធ្វើម៉េចអញ្ចឹង slide box របស់យើងមកនៅក្នុងហ្នឹងដែរមិនអញ្ចឹងយើង padding អា slide box ហ្នឹងមកទៅ0មកបាទអញ្ចឹងវាបាត់ហើយហ្នឹង run ហេ success ណាស្អាតសម្រាប់យើងបាទហ្នឹងបាទរួចរាល់អញ្ចឹងនៅលើនេះមានអីទៀតនៅលើនេះមាន button នេះ1 2អា button នេះមាន next មាន back ជឿមានថានៅក្នុងនេះមាន button 2មាន next មាន back អញ្ចឹងដាក់មកវាកើតណាវាកើតនៅក្នុងនោះដូចគ្នានេះ div នេះ div class btn next បាទ next ទៅមុខណាទៀតអីគេ div class btn back មកក្រោយឃើញទេបាទ save all ពេលយើង run ទៅអត់ឃើញនៅលើនឹងទេអត់ឃើញទេណា design គេធ្លាក់ចុះមកក្រោមអីអានេះអីគេវាកងពីលើរូបនោះមកបាទវាថាអា button នេះវាកងពីលើរូបនេះអា button នេះវាកងពីលើរូបហ្នឹងធ្វើម៉េចវាកងបាននេះណា btn next បាទ position អីគេ absolute មកបាទ upload វាអី upload ជាមួយនឹង slide box ចឹង slide box យកអីគេនេះ position អីគេនេះ relative តើណា relative កន្លែងហ្នឹងណាកន្លែងហ្នឹងបាទអីគេនេះ top បាន 50% ទៅបាទ left បាន 20px ទៅបាទខ្ញុំដាក់ background នេះបន្តហ្នឹងណា background color បាទ color យកពណ៌អីគេបាទ run មក refresh ឃើញនេះមកហើយណាបាទហើយយើង padding ទៅ 20px ហេរីកណាបាទ border radius ទៅតាមចិត្តយើង border radius បាទ 10px ដែរមកអញ្ចឹងតាមនឹងអីយើងឃើញទេហឺដក radius បាទ run ទៅបាទកោងយើងឃើញទេបាទចានេះវាធ្លាក់ពី 50% វាអត់ចំកណ្ដាលទេ top នេះធ្លាក់ពីលើមក 50% មិនចំកណ្ដាលអញ្ចឹងទៅអាហ្នឹង transform translate បាទ0ដក 50% បាទអាលេខទី1គឺខិតពីឆ្វេងទៅស្ដាំឬក៏ពីស្ដាំទៅឆ្វេងលេខទី2ខិតលើចុះក្រោមឬក្រោមឡើងទៅលើណាបាទ run refresh អូខេហេហើយ cursor pointer ទៅបាទ cursor pointer វាថាដាក់ mouse ពីលើគេ h over ឃើញទេណាទីតាំងណានៅខាងស្ដាំនេះទេវាមិននៅកន្លែងហ្នឹងទេអញ្ចឹងយើងកុំយក left យើងយក right វិញកាលណាយើងយក left ទីតាំងនៅខាងហ្នឹងត្រឹមត្រូវរបស់យើងហើយអញ្ចឹងយើងយកវាទៅ right ទៅ right ណា right វាបាទអញ្ចឹង run ឃើញទេបាទ success អស់គ្នាកន្លែងហ្នឹងមាន button back មួយទៀតមកបាទនេះ copy paste back ជា clean តើនេះអីគេនេះអានេះ left ទៅបាទ run ឃើញទេបាទនេះវាខុសអីគេវាខុសតែ back មក left ទេអញ្ចឹងយើងមើលទាំងអស់គ្នាbutton ពីរហ្នឹងមួយណាដូចទៅមួយខ្លះដូចគ្នា absolute ដូចគ្នាហ៎ top ដូចគ្នាហ៎អានេះដូចគ្នាទាំងអស់នេះអានេះដូចគ្នាហ៎បាទខុសតែ left ហើយនិង right ទេណាអញ្ចឹងធ្វើបែបនេះគឺខាតណាអញ្ចឹងយើងអាចបង្កើត class រួមមួយមក btn មកអញ្ចឹងយកអាហ្នឹងទៅដាក់ក្នុង class btn ហ្នឹងបាទយកអានេះដាក់ក្នុង class btn ហ្នឹងឃើញទេអញ្ចឹងអានេះយើងមិនដាក់ទេមានតែ left ហើយនឹង right ឃើញទេបាទហើយយកអានេះដាក់ណាថែម class ពីរដងទៅ btn បាទ btn បាទចំណេញ refresh ឃើញទេបាទហេតុអី absolute background នេះលើនេះទាំងអស់ next right ខុសតែប៉ុណ្នេះអានេះបង្កើត class រួមមួយហេ class រួមមួយសម្រាប់ប្រើមើលទៅនឹងយល់អត់ពួកយើងយើងអាចចង់បង្កើត class រួមក៏បានកើត class មួយក៏បានកំថាអា class មួយវាសេច្រើនយ៉ាង class រួមតើណាហើយល្បឿនវាក៏អា class រួមវាលឿនជាងដោយសារយើងសេតិចជាងណាយើងសេខ្លីជាង web browser វាបកប្រែបានលឿនជាងតើណាជាធម្មតាបើយើងសេអក្សរតិចនិងអក្សរច្រើនមួយណាអានបានលឿនជាងអក្សរតិចហើយអានចប់មុនណាបើអក្សរច្រើននោះអានរៀងវែង web browser ដូចគ្នាណាជាងនៅពេលដែលវា refresh ឡើងមកនេះអា web browser Chrome ហ្នឹងណាគឺវាទៅបកប្រែ CSS របស់យើងនេះតើនេះវាទៅបកប្រែវាទៅអានហើយវាបកប្រែ CSS ហ្នឹងយកមកដាក់ display នៅលើ web របស់វានឹងឯងលើ web browser របស់ហ្នឹងណា HTML ហ្នឹងណាអញ្ចឹងវាចំណាយពេលមករៀបអាហ្នឹងតែអាហ្នឹងកាន់យើងសេកាន់តែច្រើនអញ្ចឹង performance វាក៏ធ្វើការយូរទៅតាមនឹងដូចគ្នាអាហ្នឹងណាអាហ្នឹង OK អញ្ចឹងរួចរាល់បាទព្រម screen បាទអញ្ចឹងបើនិយាយរួមទៅគឺមួយដុំហ្នឹងគឺមានតែមួយជួរហ្នឹងទេបាទមានតែមួយជួរហ្នឹងទេវាអត់មានអីច្រើនមួយជួរហ្នឹងទេមានតែមួយជួរហ្នឹងទេឃើញមួយជួរហ្នឹងទេណាអញ្ចឹងម្ល៉េះហើយអាហ្នឹងគឺអីគេ12 12 12ទាំងអស់ខូដ LG 12ខូដ MB 12ខូដ SM 12ខូដ12យ៉ាងទៅវាណាហើយយើងរួមវាទៅរួមមើលណារួមមើលតាមហ្នឹងទៅរួមទៅបាទហេអានេះ screen ចុងក្រោយគេអាយ៉ាសុំទោសនេះក្រោយ screen ចុងក្រោយនេះចាំថា screen ក្រោយវាខ្ពស់ពេកខ្ពស់ពេកគឺអាមួយណាគឺអា slide box ហ្នឹង default វាប្រហែល5 500ពីលើមកអញ្ចឹងយើងទៅអង្គហ្នឹងទៅយកប្រហែលយក300ឬក៏280អញ្ចឹងទៅណាបាទហ្នឹងតតេស្តមួយទូរស័ព្ទហ្នឹងបាត់ដឹងអាហ្នឹងថាជា280 280ហ្មងស្អាតឯងតាមចាំបើយើងអាសាធ្វើ website គេអញ្ចឹងខ្ញុំតេស្តទៅ280ឬក៏260អីហ្នឹងឃើញទេអាហ្នឹងអានេះយើងមើលលើ screen computer អា screen នេះអាប្រវែង screen នេះវាធំជាងទូរស័ព្ទរបស់យើងបើយើងបើកទូរស័ព្ទយើងមើលទៅវានេះជាងមើលទៅ screen ហ្នឹងមួយទូរស័ព្ទនឹងដៃយើងមួយណាធំជាងអានេះធំជាងណា280 250អញ្ចឹងណាអាហ្នឹងតតែមួយ screen ទូរស័ព្ទ direct យកហ្មងមិននេះត hosting ទេតែមួយទូរស័ព្ទមើលមិនដឹងព្រីកមកវាធំធំយើងបន្ថយវាទៅណានេះយើង copy មកបាទបន្ថយនេះប្រហែល280ទេចឹងហ៎300ចាស់មកវាប៉ុណ្នេះវិញណា3000 ហ៎ប៉ុណ្ណឹងណារួចរាល់ហេ success សម្រាប់យើងប៉ុណ្ណេះចឹងរួចរាល់យើង save ធម្មតាទេបាទអញ្ចឹងមួយទៀតតន់ចប់ហើយមួយទៀតសិនអញ្ចឹងអា next back នេះខ្ញុំអត់ដាក់នៅលើហ្នឹងទេមានថាតគេ mouse over លើនេះបើវាលៀនចេញមកតោះនេះ។ Mouse over ហ្នឹងវាលឿនជាងមកអញ្ចឹងអា next នេះមួយណា next ខ្ញុំមួយណា next យើងគឺ btn next នេះអញ្ចឹង right វាខ្ញុំឲ្យវាទៅ0កណាឲ្យវាមក0គឺមកគៀកអានេះមែនទេចេញឲ្យវាទៅណាខ្ញុំឲ្យវាទៅដក20ទៅអញ្ចឹងវាផុតមកខាងគៀននេះផុតមកគៀនហ្នឹងណាចេញឲ្យវាដកមកដក100អញ្ចឹងទៅឧទាហរណ៍ដក100អញ្ចឹងទៅអញ្ចឹងវាថាវាចូលទៅកប់ក្នុងដក100ឃើញទេអញ្ចឹងវាមួយ mouse over លើនេះវា display វិញអញ្ចឹងមានថាពេលយើង mouse over លើអីគេ mouse លើ over លើ slide box អាប់ដំបូងមិន slide box មែនទេអញ្ចឹងពេលយើង mouse over លើ slide box បាទអាយ៉ាច្រឡំ class slide box ហ្នឹងមក h over បាទ btn next btn next right មក right វាមក 20px ទៅចឹងវាថាដល់ពេលគេដាក់ mouse over លើហ្នឹងវារត់មកទីតាំង20ហ៎ឃើញទេឃើញទេដែលថារត់លឿនណារត់លឿនដាក់ transition វាមក transition វាមក 0.3s ចឹងទៅបាទ refresh ឃើញទេហ៎អាហ្នឹងនេះដូចគ្នាអានេះដាក់វាមក left វាដាក់0អញ្ចឹងទីតាំងវានៅគៀនខាងនេះជាប់ណាអញ្ចឹងដាក់ដកមកអានេះអានោះដក100នេះដក100ដែរមកអញ្ចឹងឲ្យវាស្មើនេះទៅអញ្ចឹងវារត់ទៅនោះហើយកប់ហ្នឹងណាអញ្ចឹងពេលយើង h over អីគេ h over លើអា slide box ហ្នឹងឲ្យគេឲ្យអា btn នេះគេ btn back បាទ left វាប៉ុន្មាន left វា20វាអត់មានល្បឿនណាអញ្ចឹងដាក់ល្បឿននេះវាឡើយនេះនេះបាទ transition មកបាទមក 0.3s ទៅបាទហ៎ឃើញទេអាហ្នឹង animation របស់វាណាអូខេ success អូខេ save ណា។